បាទសូមជម្រាបសួរបងប្អូនប្រជាកសិករហើយសូមជម្រាបសួរបងប្អូនដែលស្រឡាញ់ចូលចិត្តផ្នែកការចិញ្ចឹមបសុ័យបាទក៏ដូចជាការចិញ្ចឹមប្រភេទសត្វមាន់ស្រែឬក៏មាន់ដែលគេហៅថាមាន់លម្អបងណាបាទពីកសិដ្ឋាន 4 ដុំក្នុងខែនេះបាទឬក៏នៅក្នុងដើមខែ4នេះបាទយើងនឹងធ្វើបន្ទាន់ហើយធ្វើឲ្យលឿនបាទទោះបីជាមានពេលរវល់យ៉ាងណាក៏ដោយក៏យើងត្រូវតែលៃក្នុងការធ្វើបាទដើម្បីត្រៀមនៅក្នុងការផ្គត់ផ្គង់ពូជកូនមាន់ដើម្បីចែកចាយទូទាំងប្រទេសកម្ពុជាបាទ ហើយនៅក្នុងនេះយប់មិញគឺយើងបាទធ្វើយល់មកធ្វើអត់មានជួលគេទេបងអត់មានជួលគេទេធ្វើតែខ្លួនឯងហ្នឹងយប់មិញដល់ម៉ោង3:00 ម៉ោង4:00 សម្រាប់បានដល់ម៉ោង2:00ឥឡូវចាប់ផ្ដើមងើបបន្តទៀតហើយថ្ងៃបន្តិចគឺយើងវាយអញ្ចាំងបិទបាំងអញ្ចាំងវាបាទហើយតើធ្វើម៉េចឲ្យហើយក្នុងរយៈពេលមួយអាទិត្យទៀតត្រូវតែនេះត្រូវតែហើយ ហើយកន្លែងនេះទីទៀតយើងរៀបចំប្រព័ន្ធវានៅខាងគ្នេះក៏បងឃើញឆ្នូតឆ្នូតនេះគឺសត្វតែមានផែនការតែយើងត្រូវដាក់អីដាក់អីនៅបន្លោះហ្នឹងឯងបាទហើយនៅគៀនគៀននេះបន្ទប់មកជួសមភ័យបន្ទប់មកជួសមភ័យបន្ទប់អានេះមកជួសនេះមភ័យបន្ទប់អញ្ចឹងក្នុងមួយបន្ទប់ដាក់មេ5ឈ្មោលមួយអញ្ចឹងសរុបទាំងអស់គឺចំនួន500មេបាទ500មេហើយនឹងបាទ អត់ហ៊ានជួលគេទេបងខ្លាចជំងឺហ្នឹងហើយយើងអត់ដឹងថាគេមកយ៉ាងម៉េចហើយយើងត្រូវការពារខ្លួនឯងដែរអញ្ចឹងត្រូវតែប្រខំធ្វើឯងបាទអញ្ចឹងនេះធ្វើទាំងយប់បងបាទថ្ងៃមួយថ្ងៃសូវបានសម្រាកទេដូចខ្ញុំតែជម្រាបបងប្រុសបងស្រីអញ្ចឹងក្នុងមួយថ្ងៃខ្ញុំសម្រាកបានតិចណាស់គឺក្នុងមួយថ្ងៃគឺសម្រាកបានតែ3ម៉ោងទៅ5ម៉ោងទេច្រឡោះហ្នឹងប៉ុន្តែខ្ញុំព្យាយាមយកពេលវេលាទាំងអស់ សម្រាប់មកវិវត្តខ្លួនក៏ដូចជាវិវត្តទៅលើកសិដ្ឋាននឹងដែរបាទព្យាយាមប្រឹងប្រែងធ្វើវាដោយយកចិត្តទុកដាក់បំផុតបាទហើយខ្ញុំសូមធ្វើការឡាយខ្លីទេបាទឡាយខ្លីទេគ្រាន់តែចង់ចែករំលែកអំពីការតាំងចិត្តនៅក្នុងការធ្វើបើសិនជាយើងតាំងចិត្តហើយគឺយើងធ្វើបានណាបាទហើយខ្ញុំជឿជាក់ថាបងប្រុសបងស្រីក៏ដូចគ្នាបើសិនជាមានការតាំងចិត្តគឺធ្វើបានណា ហើយបើសិនជាបងបងខ្លះដែលគាត់ចាប់ផ្ដើមការចិញ្ចឹមមាន់ឬក៏បរិការចិញ្ចឹមមាន់ណាហើយបងប្អូនត្រូវមានយុទ្ធសាស្ត្រហើយត្រូវមានវិធីសាស្ត្រនៅក្នុងការធ្វើដែរមិនមែនថាយើងនឹកឃើញធ្វើទេដោយសារហេតុអីបានជាខ្ញុំរៀបចំបន្ថែមមេបាពូជទាំងអស់នេះដោយសារផែនការរបស់ខ្ញុំគឺចង់រកចំណូលពីការចិញ្ចឹមមាន់នេះ1ខែបានប្រមាណដុល្លារអញ្ចឹងដើម្បីឲ្យបានប្រមាណដុល្លារតើខ្ញុំត្រូវធ្វើម៉េច ក្នុងមួយខែមួយខែតែខ្ញុំត្រូវផលិតកូនបានប៉ុណ្ណាអញ្ចឹងសិតតែខ្ញុំមានផែនការរបស់ខ្ញុំបងណាដើម្បីពង្រីកទៅលើវិស័យមាន់នេះបាទខ្ញុំយកលុយពីមាន់ពង្រីកពីមាន់បាទលុយទាំងអស់ដែលខ្ញុំពង្រីកនេះគឺភាគច្រើនសឹងតែ100%គឺបានមកពីការលក់កូនមាន់ខ្ញុំហើយនិងលក់មេបាពូជមាន់ខ្ញុំហើយនឹងការលក់សម្ភារៈបន្ថែមអញ្ចឹងគឺខ្ញុំពង្រីកនៅក្នុង ខ្ញុំនេះគឺខ្ញុំបរិយលហូតទៅដល់100%បាទ100%ហើយខ្ញុំនឹងគ្រោងរោគថវិកាពីការចិញ្ចឹមមាន់នេះនៅក្នុងឆ្នាំក្រោយឆ្នាំ 2021 នេះធ្វើម៉េចឲ្យបានចន្លោះពី5,000 ទៅ10,000 ដុល្លារក្នុងមួយខែហើយខ្ញុំជឿជាក់ថាបងប្អូនខ្លះគាត់ខំប្រឹងប្រែងធ្វើហើយប៉ុន្តែផែនការដែលគាត់ធ្វើហ្នឹងគឺអត់សូវទទួលបានផលឬក៏បានផលតិចតួចឬក៏ជួបនៅបញ្ហាជាច្រើនដែលកើតមានឡើង ប៉ុន្តែសម្រាប់ខ្ញុំបងបងដែលគាត់រៀនជាមួយខ្ញុំដឹងហើយខ្ញុំប្រើតែគោលការណ៍ធម្មជាតិទេអ្វីក៏ដោយគឺខ្ញុំផ្ដោតសំខាន់លើធម្មជាតិប្រមាណស្រែបើកាលណាយើងប្រើចំណីផ្សារច្រើនកាលណាយើងប្រើថ្នាំច្រើនពេលផ្ទុះជំងឺយើងគ្រប់គ្រងអត់បានទេបាទខ្ញុំហ៊ានធានាតែម្ដងហើយជាពិសេសបងបងយើងដែលចិញ្ចឹមបែបសុបនិម្មិតណាគឺយើងចិញ្ចឹមបែបសុបនិម្មិតខ្ញុំបញ្ជាក់ថាយើងបានពិសោធន៍ច្រើនហើយកន្លងមកហើយ
cu cái đấy đài bằng cao chỉ lẽ khả nạ cái hào tha bạc cắt bạn mất á cứ tàu ban đổ màu điệp trầm và thị xác bạc cắt rúm được coi bạc cắt chìa lọc này bà hơi pan ca bạc nhom môi tiết để nhom ai rồi chụp nổi ba nó cứ nhom châm mon và phết mon xe mà ní bà mê mê ba nó cứ chụp bình mà rối
hay mon mongol yunan ក៏ đôi khi mê ba chum វិញ 100 គឺ ខ្ញុំ នឹង បង្កើត កសិដ្ឋាន mon ខ្មៅ ដ៏ ធំ មួយ នៅ ក្នុង ប្រទេស កម្ពុជា ដែល អាច ផលិត mon ខ្មៅ ចេញ ក្នុង 1 ខែ 1 ខែ យ៉ាង ច្រើន ប្រហាក់ ប្រហែល នឹង mon ស្រែ ដែរ អញ្ចឹង សម្រាប់ ពូជ mon ខ្មៅ បង បង ដែល ចង់ ហូប mon ខ្មៅ ហើយ ដែល mon ដែល មាន តម្លៃ នៅ លើ ទី ផ្សារ បង បង ខ្លះ អាច យក ពូជ នឹង ទៅ ចិញ្ចឹម យក ទៅ ពង្រីក ឬ ក៏ ចង់ យក ទៅ ចិញ្ចឹម សម្រាប់ ហូប ឬ ក៏ ចិញ្ចឹម សម្រាប់ លម្អ ឬ ក៏ ចិញ្ចឹម សម្រាប់ លក់ បន្ត អាច តាក់ទង មក កសិដ្ឋាន 400 បាន បាទ ហើយ សម្រាប់ bong nơi khang của pot đã có mong mê chùm nôn pram rõ có mong con chùm nôn pram rõ hay bong nơi khang tạc cáo có mong con chùm nôn bay pram rõ đá hay bong nơi khang có thống có mong pi rõ và pi ngay tiết riêng chùm chùm bó nát chăm tổ tùa phòng và dương nơi trâu ca bong phô ôn dương ruông khí tầng ốc nha ná đơn lưu vị sai ni và thay em tiết đầm bay chô ruông tầng ốc nha mình men thác nhóm prăng phơ tại anh ban lối hay cả nà dương prăng dương ban lối bong công chứng ngọt bong tàu trăm bịa một khí thay dương trăm món dương ban món lũ hành xa pru nó bùi ná ban châu cắt nó phò lăng ngay chẳng bảo sân chỉ dương ốc phơ có ốc tàu ban phò lại chẳng tiêm tì ao dương prăng prai nhạc đạp hành ca nó không ca thơ vỉa hay trong lại nhé cứ lấy thế bà ai xa nhóm chọp và đi thay mà to tiết bà nhóm chọp thơ trung ní ba sập lõ nhé nhóm đi thay mà khả nó hỏa sai sập tiết bà chẳng hãy bộ quả trung chạc nâng một phây chiêng tiết chẳng về châu mà rồi